តាមកម្ពុជាប្រើយុទ្ធសាស្ត្រពាណិជ្ជកម្មស៊ីជំរៅដើម្បីក្តោបសម្ព័ន្ធភាពជាមួយប្រទេសមហាអំណាចទាំងបីលើពិភពលោកយ៉ាងដូចម្តេចជាមួយការដាក់ចេញនូវយុទ្ធសាស្ត្រការទូតដ៏ប៉ិនប្រសប់ដើម្បីវិបលភាពរបស់ខ្លួនបានធ្វើឲ្យសហគមន៍អន្តរជាតិទទួលស្គាល់ថាគណៈការប្រើប្រាស់យុទ្ធសាស្ត្រពាណិជ្ជកម្មស៊ីជំរៅបានធ្វើឲ្យប្រទេសទើបងើបឡើងពីវិបត្តិនេះ អាចក្តោបក្តាប់បាននៅសម្ព័ន្ធមិត្តធំៗចំនួន3លើពិភពលោកតាមគម្រោងប្រព័ន្ធផ្សព្វផ្សាយកំពុងដំណើរការដើម្បីចាប់ផ្តើមការចរចា FTA ជាមួយចក្រភពអង់គ្លេសសហរដ្ឋអាមេរិកជប៉ុនម៉ុងโกលីនិងឥណ្ឌាដោយមានក្រុមការងារយ៉ាងតិច8ក្រុមដែលបង្កើតឡើងដោយប្រទេសកម្ពុជាដើម្បីសិក្សាចរចានិងរៀបចំយុទ្ធសាស្ត្រ FTA រួមរបស់ខ្លួន សម្ព័ន្ធភាពជាមួយប្រទេសចិននៅពេលដែលប្រទេសកម្ពុជានិងចិនបានប្រកាសកាលពីខែសីហាថាភាគីទាំងពីរបានចរចាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរី FTA ត្រឹមតែមួយឆ្នាំអ្នកវិភាគមួយចំនួនបាននិយាយថាវាជាសញ្ញាមួយដែលទីក្រុងប៉េកាំងនិងពង្រឹងអធិបតេយ្យសេដ្ឋកិច្ចរបស់ខ្លួនបន្ថែមទៀតលើប្រជាជាតិអាស៊ីអាគ្នេយ៍មួយនេះពាណិជ្ជកម្មសរុបរវាងកម្ពុជានិងចិនបានកើនឡើងជាលំដាប់ ដោយបានកើនឡើងមក20.7%ដែលមានទំហំទឹកប្រាក់សរុប9.43លានដុល្លារចាប់ពីឆ្នាំ2010ដល់2019នេះបើយោងតាមតួលេខពីក្រសួងពាណិជ្ជកម្មប្រទេសចិនចាប់តាំងពីការយកឈ្នះប្រទេសជប៉ុនក្នុងនាមជាអ្នកផ្ដល់ជំនួយដ៏ធំបំផុតរបស់ប្រទេសកម្ពុជានៅឆ្នាំ2010 អត្តពលរបស់ប្រទេសចិនបានកើនឡើងជាលំដាប់តាមរយៈលំហូរនៃការវិនិយោគកម្មករនិងភ្ញៀវទេសចរបើយោងតាមតួលេខរបស់ធនាគារពិភពលោកបច្ចុប្បន្នចិនបានផ្ដល់ការផ្គត់ផ្គង់ប្រហែល 40%នៃការវិនិយោគផ្ទាល់ពីបរទេសរបស់ប្រទេសកម្ពុជានិងកាន់កាប់បំណុលសាធារណៈចំនួន100%ដុល្លារស្មើនឹងតម្លៃ 7,000,000,000ដុល្លារក្នុងឆ្នាំ2018 ប្រទេសចិនក៏បានជោគជ័យសហភាពអឺរ៉ុបដែលជាប្រទេសនាំចូលអង្គរកម្ពុជាច្រើនជាងគេហើយកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីបានកើតឡើងដោយសារមានការសន្យាពីទីក្រុងប៉េកាំងនៅពាណិជ្ជកម្មមានទំហំទឹកប្រាក់ 140,000,000,000ជាប្រាក់កម្ចីនិងជំនួយអត់សំណងសម្រាប់គម្រោងហេដ្ឋារចនាសម្ព័ន្ធ កាលពីសប្តាហ៍មុនប្រទេសចិនបានធ្វើការអះអាងម្ដងទៀតនៅក្នុងប្រទេសដែលមានប្រជាជនចំនួន 16.8 លានអ្នកនៅពេលមានសេចក្តីរាយការណ៍ថាចំណែកដ៏សំខាន់នៃអាកាសយានដ្ឋានអន្តរជាតិថ្មីដែលមានទំហំទឹកប្រាក់ចំនួន 405 លានដុល្លារ អាមេរិកនៅទីក្រុងភ្នំពេញនឹងត្រូវបានសាងសង់ដោយសាជីវកម្ម Meta Logical នៃប្រទេសចិនដែលជាក្រុមហ៊ុនគ្រប់គ្រងដោយរដ្ឋ លោកយូហុងអ្នកស្រាវជ្រាវជាន់ខ្ពស់នៅវិទ្យាស្ថានអាស៊ីបូព៌ានៃសាកលវិទ្យាល័យជាតិសង្ហបុរីបានសេក្នុងទស្សនាវដ្តីអេឡិចត្រូនិកជាភាសាអង់គ្លេសផ្ដោតលើប្រទេសចិនថានៅពេលដែលខ្សែចង្វាក់គ្រប់គ្រងសកលបានកាត់ឡើងបន្ទាប់ពីមានវិបត្តិនោះបណ្ដាប្រទេសអាស៊ីអាគ្នេយ៍គួរតែអនុវត្តកំណែទម្រង់ក្នុងស្រុក ការអភិវឌ្ឍវិស័យផលិតកម្មរបស់ពួកគេនឹងបង្កើនឧស្សាហកម្មគាំទ្រសម្ព័ន្ធភាពជាមួយប្រទេសកូរ៉េរដ្ឋាភិបាលកម្ពុជាបានធ្វើកិច្ចចរចាពាណិជ្ជកម្មលើកទី4របស់ខ្លួនជាមួយប្រទេសកូរ៉េខាងត្បូងកាលពីសប្តាហ៍មុនដោយផ្ដោតលើច្បាប់ពាណិជ្ជកម្មទូទៅការបោះសម្អាតគយការចូលទៅកាន់ទីផ្សារនិងបញ្ហាផ្សេងៗទៀតទោះបីជាការចរចាលើកដំបូងធ្វើឡើងនៅខែកក្កដាក៏ដោយ ក៏ភាគីទាំងពីរសង្ឃឹមថានឹងបញ្ចប់សេចក្តីព្រៀងច្បាប់នៅពេលឆាប់ៗនេះនៅក្នុងសន្និសីទកថាទៅកាន់ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកកាលពីខែឧសភាកន្លងទៅលោកប៉ាន់សូសាក់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានមានប្រសាសន៍ថាការមាន FTA បន្ថែមទៀតនឹងមិនត្រឹមតែធ្វើឲ្យប្រសើរឡើងនៅការប្រកួតប្រជែងរបស់ប្រទេសនិងពង្រឹងយុទ្ធសាស្ត្រធ្វើពិធីកម្មពាណិជ្ជកម្មប៉ុណ្ណោះទេ ពួកគេនឹងធ្វើសមាហរណកម្មកម្ពុជាទៅក្នុងសេដ្ឋកិច្ចក្នុងតំបន់និងលើពិភពលោកផងដែរទោះជាយ៉ាងណាលោកពូសូដាលីនអ្នកស្រាវជ្រាវជាន់ខ្ពស់នៃវិទ្យាស្ថានសហប្រតិបត្តិការនិងសន្តិភាពកម្ពុជានិងជាបេក្ខជនបណ្ឌិតនៃសាកលវិទ្យាល័យក្រីហ្វីតនៃប្រទេសអូស្ត្រាលីបានមានប្រសាសន៍ថា
ការផ្ដោតរបស់ប្រទេសកម្ពុជាក្នុងការចរចាFTA ជាមួយប្រទេសដទៃទៀតគឺជាការធ្វើពិធីកម្មភាពជាដៃគូពាណិជ្ជកម្មរបស់ខ្លួនបន្ទាប់ពីសហភាពអឺរ៉ុបកាត់បន្ថយសិទ្ធិពាណិជ្ជកម្មនិងមិនកាត់បន្ថយការពឹងផ្អែកសេដ្ឋកិច្ចរបស់ខ្លួនលើប្រទេសចិនសម្ព័ន្ធភាពជាមួយសហរដ្ឋអាមេរិកជាមួយគ្នានេះកម្ពុជាក៏មានបញ្ហាប្រឈមផងដែរ ដែលសហរដ្ឋអាមេរិកអាចពិចារណាដកហូតសិទ្ធិប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជានេះពេលខាងមុខប៉ុន្តែយ៉ាងណានេះក៏ជាការគម្រាមកំហែងពីសហរដ្ឋអាមេរិកដែលដកហូតសិទ្ធិធ្វើពាណិជ្ជកម្មដោយមិនគិតពន្ធរបស់កម្ពុជាក្រោមក្របខ័ណ្ឌអនុគ្រោះពន្ធទូទៅ GSP ដែលមានគោលបំណងលើកកម្ពស់ការអភិវឌ្ឍសេដ្ឋកិច្ចនៅក្នុងប្រទេសអភិវឌ្ឍតិចតួចដោយលុបបំបាត់ពន្ធលើផលិតផលរាប់ពាន់លានដុល្លារ ប្រធានសភាពាណិជ្ជកម្មអាមេរិកនៅកម្ពុជាលោកអាឡែនដុកសាន់មានប្រសាសន៍ថាវាជាកំហុសដ៏ធ្ងន់ធ្ងរមួយសម្រាប់សហរដ្ឋអាមេរិកក្នុងការដកហូតសិទ្ធិ GSP សម្រាប់កម្ពុជាដោយសារពាណិជ្ជកម្មសេដ្ឋកិច្ចទ្វេភាគីបានដើរតួជាកម្លាំងទល្យភាពក្នុងការប្រកួតប្រជែងដែលកំពុងបន្តសម្រាប់ឥទ្ធិពលនៅកម្ពុជានិងក្នុងតំបន់ទិន្នន័យការិយាល័យជំរុញអាមេរិកបានបង្ហាញថា ការនាំចេញរបស់កម្ពុជាទៅកាន់ទីផ្សារសហរដ្ឋអាមេរិកបានកើនឡើង 23% ដល់ 2.74 ពាន់លានដុល្លារនៅឆមាសទី 1 នៃឆ្នាំនេះគឺកើនឡើង 2.24 ពាន់លានដុល្លារក្នុងរយៈពេលដូចគ្នាកាលពីឆ្នាំមុនកំណើននេះបានកើតឡើងដោយសារការកើនឡើងនៃការដឹកជញ្ជូនផលិតផលតាក់ទងនឹងការធ្វើដំណើរដូចជាកាបូបដៃកាបូបស្ពាយនិងវ៉ាលី ដែលត្រូវបានអនុគ្រោះពន្ធក្រោមការធ្វើវិសោធនកម្ម GSP ដែលចូលជាធរមានកាលពីខែកក្កដាឆ្នាំ 2016 ខណៈដែលមានកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីបន្ថែមទៀតទំនងជានឹងកាត់បន្ថយការពឹងផ្អែកសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាទៅលើទីក្រុងប៉េកាំងស្ថានភាពរបស់ប្រទេសចិនក្នុងនាមជាវិនិយោគដៃគូពាណិជ្ជកម្មនិងម្ចាស់ជំនួយធំជាងគេនៅរាជធានីភ្នំពេញ ត្រូវបានគេរំពឹងថានឹងនៅដដែលសម្រាប់ការចរចាFTAជាមួយសហរដ្ឋអាមេរិកអង់គ្លេសនិងជប៉ុនឧបសគ្គសំខាន់ៗនៅតែមានចាប់តាំងពីសេដ្ឋកិច្ចជឿនលឿនទាំងនេះទាមទារស្តង់ដារខ្ពស់នៃតម្លាភាពនិងគណនេយ្យភាពដើម្បីឆ្លើយតបនឹងស្តង់ដារប្រទេសកម្ពុជាមិនត្រឹមតែត្រូវកែលម្អគុណភាពទំនិញប៉ុណ្ណោះទេប៉ុន្តែថែមទាំងដោះស្រាយបញ្ហាមួយចំនួនជាដើម